នេះយើងកំពុងតែដូរភេងប្រាំមួយទៀតឯងឡានរថយន្តព្រោះសូន10យើងដូរជាមួយនឹងភេង Word ជាផលិតផលរបស់អាឡម៉ង់យើងដូរភេងប្រាំហ្នឹងគឺយើងប្រហោភេងប្រាំចាស់ចេញហើយយើងជ្រាតាមកង់14កង់គឺយកភេងចាស់ហ្នឹងចេញឲ្យអស់តែម្ដងយកអាភេងចាស់ហ្នឹងចេញអស់តតភេងនិយាយទៅតចេញអស់ហ្មងអាភេងដែលនៅក្នុងហ្នឹងតតសមកយើងបានយើងឈប់ប្រហូរវាចេញគេយកប្រហូរអាចាស់ចេញតអស់តឃើញភេងប្រាំហ្នឹងឡើងសថ្មីវិញបានយើងឈប់ការដូរភេងប្រាំងនេះគឺមានសារៈសំខាន់មែនទែនសម្រាប់ឡានបងប្អូនទាំងអស់គ្នាជាពិសេសគឺប្រព័ន្ធ ABS នឹងតែម្ដងនៅពេលដែលភេងប្រាំងរបស់បងប្អូនចាប់ដាំខូចវាឡើងពណ៌ក្រហមវាឡើងមានជាតិទឹកវាឡើងមានកមោកតិកទីហ្នឹងប្រសិនបើយើងនៅតែបន្តប្រើទៀតគឺវាចូលទៅបំផ្លាញប្រព័ន្ធ ABS នឹងតែម្ដងអញ្ចឹងបងប្អូនគួរតែត្រួតពិនិត្យភេងប្រាំងរបស់បងប្អូនដែលយើងប្រើបិចតេស្តហ្នឹងនៅពេលដែលឃើញចំណុចក្រហមហើយបងប្អូនគួរតែដូរទៅអាហ្នឹងយើងចំណាយលុយត្រឹមតែ40-50 ដុល្លារអីគឺវាការពារដល់ប្រព័ន្ធ ABS របស់យើងតែបើសិនយើងអត់ដូរទេมันយូរมันឆាប់ប្រព័ន្ធ ABS របស់បងប្អូនច្បាស់ជាខូចអញ្ចឹងយើងចំណាយលុយរត់តែច្រើនដល់ទៅរាប់រយដុល្លារឯណោះ